ព័ត៌មានដាច់ដឡៃនេះទូរទស្សន៍សិកជនអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សបានបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជានៅតែបន្តផ្តល់សិទ្ធិស្របច្បាប់ជូនដល់ពលករខ្មែរដែលកំពុងបម្រើការងារនៅក្រៅប្រទេសបើទោះបីជាពេលបច្ចុប្បន្ននេះយើងបានផ្តល់នៅសិទ្ធិនេះសិទ្ធិស្របច្បាប់នេះជូនដល់ពួកគាត់បាន 1,800,000 នាក់ហើយក៏ដោយលោកជំទាវជូប៊ុនអេងរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សក្រោយពីកិច្ចប្រជុំអន្តរក្រសួងស្ដីពីកិច្ចប្រជុំត្រៀមរៀបចំសិក្ខាសាលាថ្នាក់ជាតិលើកទី2ស្ដីពីកតិកាសញ្ញាពិភពលោកសម្រាប់ទេសន្ត្រប្រវេសដោយសុវត្ថិភាពរៀបរយនិងស្របច្បាប់ហៅកថា GCM នៅថ្ងៃទី12ខែកុម្ភៈនេះបានថ្លែងប្រាប់អ្នកសារព័ត៌មានថាពលករខ្មែរសពថ្ងៃនេះគឺភាគច្រើនមានសិទ្ធិស្របច្បាប់បន្ទាប់ពីរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់សហការជាមួយប្រទេសជាដៃគូហើយជាប្រទេសដែលពលករខ្មែរកំពុងធ្វើការនៅទីនោះនៅក្នុងនោះគឺរដ្ឋាភិបាលកម្ពុជានឹងបានដើរតួសំខាន់នៅក្នុងការបដិញ្ញាចិត្តក្នុងការផ្ដល់ភាពស្របច្បាប់ជូនពលករទោះបីនៅក្រៅប្រទេសក៏ដោយការពិតទៅក្នុងប្រទេសយើងគឺយើងមានគោលការណ៍សម្រាប់ការផ្ដល់ភាពស្របច្បាប់ជូនពលករមុនចាកចេញប៉ុន្តែដោយឡែកដោយសារតែពលករយើងមួយចំនួនបានធ្វើការនៅក្រៅប្រទេសឯណោះហើយពួកគាត់នឹងមិនអាចត្រឡប់មកវិញទី1មូលហេតុទី1គឺពេលណាគាត់ត្រឡប់មកវិញគាត់នឹងបាត់ការងារចំណែកឯនិយោជកឬមួយក៏ប្រទេសគោលដៅដែលកំពុងតែប្រើប្រាស់ពលករក្នុងខ្សែសង្វាក់ផលិតកម្មគេនឹងមិនអនុញ្ញាតឲ្យគាត់ត្រឡប់មកប្រទេសខ្មែររាប់អាទិត្យរាប់ខែឲ្យបានត្រឡប់ទៅវិញព្រោះនឹងធ្វើឲ្យដាច់សង្វាក់ផលិតកម្មអញ្ចឹងហើយបានជាយើងឯកភាពគ្នាថានឹងផ្ដល់ភាពស្របច្បាប់នេះនៅឯនៅកន្លែងគេហៅថានៅនឹងកន្លែងអញ្ចឹងក៏ឯកភាពគ្នាដាក់បញ្ជូនកម្លាំងយើងនឹងទៅធ្វើការផ្ដល់ភាពស្របច្បាប់នៅឯប្រទេសថៃដែលយើងបានដឹងស្រាប់ហើយចានៅពាក់កណ្ដាលឆ្នាំ2017ដល់2018ហ្នឹងរហូតដល់បានផ្ដល់គេហៅថាឯកសារច្បាប់នឹងបង្ក្រប់បានមក15,000ទៅ18,000នាក់ចា៎ពេលនោះគឺប្រកាស13,000នាក់ប៉ុន្តែខ្ញុំគ្រាន់តែចង់បើកគុំកញ្ចក់ថាការផ្ដល់ភាពស្របច្បាប់លើកទី1នេះគឺมันមាននៅពេលនោះគឺมันមានន័យថាអស់អ្នកខុសច្បាប់ហើយទេដោយសារតែទី1គឺយើងបានផ្ដល់ដោយផ្ទាល់ដៃខ្លួនឯងពីកម្ពុជាទៅនឹងជាង300,000នាក់ទេតែអ្នកមួយចំនួនទៀតគឺជាពលករដែលយើងបញ្ជូនតាម MOU អញ្ចឹងគាត់មានភាពស្របច្បាប់តាំងពីទៅនេះរួចហើយចា៎ប្រហែលជាង300,000នាក់400,000នាក់នឹងមួយចំនួនទៀតនឹងគឺជាការផ្ដល់ភាពស្របច្បាប់ជាឯកតោភាគីដោយថៃយ៉ាងណាក៏ដោយលោកជំទាវជូប៊ុនអេងក៏នៅតែសម្ដែងការព្រួយបារម្ភចំពោះពួកគេដដែលជាពិសេសគឺតាក់ទងទៅនឹងផ្នែកច្បាប់ខណៈដែលពួកគេជួបប្រទះនឹងបញ្ហាអ្វីមួយដោយសារតែពួកគេនាពេលកន្លងទៅបានលួចទៅធ្វើការមិនស្របច្បាប់ហើយមិនមកបំពេញបែបបទដែលរាជរដ្ឋាភិបាលបានកំណត់ទីតាំងដោយសារតែពលករមួយចំនួននោះកំពុងជាប់ដៃធ្វើការនិងមិនមានការអនុញ្ញាតពីនយោជករបស់ពួកគេជាដើមនោះលោកជំទាវជូប៊ុនអេងបានឲ្យដឹងផងដែរថានាពេលបច្ចុប្បន្នទេសន្ត្រប្រវេសកម្ពុជាប្រមាណ 10% បានចំណាក់ស្រុកទៅក្រៅប្រទេសដោយក្នុងនោះគឺមិនមានអ្នកមិនស្របច្បាប់ផងនៅក្នុងនោះក៏មានអ្នកមិនស្របច្បាប់ផងដែរ